ឆក់ដែរចឹង ពូនឹងដើរមកឲ្យខ្ញុំជិះម៉ូតូតែគាត់ថាអឺដោយសារតែខ្ញុំចាំ stop បងហើយចឹងទៅអាប៉ែហ្នឹងក៏ដើរមកក្រោយខ្ញុំខ្ញុំស្មានគាត់មកសុំលុយចឹងហើយខ្ញុំខំតែងាកមើលទៅមានណាក៏ឆក់យកហើយក៏រត់ចូលក្នុងហ្នឹងបងនឹងខ្ញុំមើលឃើញតបទៅក៏រត់ទៅកណ្ដឹង ចឹងរត់ចូលទៅហ្នឹង រត់ចូលម្ដុំហ្នឹងផ្ទះជួយតើយើងមកច្បាស់ ចូលប្លុកអានេះឬចូលប្លុកនោះ ប្លោះទៅនេះបង ប្លុកទូចទេគេកែលលូចាប់ព្រួយហ្នឹង ហ្នឹងហើយប្លោះទូចនឹងកែកែញ៉ាំលុយចាប់ព្រួយហ្នឹងមិនឧទាហរណ៍បើមានឡានជិះមកខ្ញុំប្រហែលជាត្រូវឡានបុកងាប់ទៀតហ្នឹងទៅ ឆក់ទីអូណាធ្លាក់លើម៉ូតូហ្មង មិនថាអូឲ្យគាត់ឆើគាត់បណ្ដួលយើងរុញទៅមួយខាងទៀតដើម្បីកុំឲ្យយើងរុញទៅតាមគាត់តែខ្ញុំក៏មានកម្លាំងទៅតាមគាត់ដែរព្រោះខ្ញុំភ័យពេលហ្នឹងទូរស័ព្ទម៉ាក់តិចណូឲ្យបងខ្ញុំអត់ចង់បានទូរស័ព្ទមកវិញទេតែគាត់ថាអឺ ឯកសារ មានហ្នឹងឯងបងធម្មតាយើងមានឯកសារផ្ទុកនៅក្នុងហ្នឹងឯងហើយគាត់មើលទៅមុខគាត់រៀងចំណាក់ប៉ុន្តែគាត់ថាគាត់រៀងទៀបដែរគាត់ខ្ពស់ឲ្យបងពេលអាចសខោសរៀងកទឿដែរព្រោះពោប៉ុនមួយថ្ងៃហ្នឹងសួរអ៊ំអ៊ំមិញគាត់មកឆោនៅចិត្តហ្នឹងហើយនឹងមីអូនអូនមិញហ្នឹងគាត់ប្រាប់ថាភ័ក្រហ្នឹងឈ្មោះជាទិញស្រាតែគាត់មុនហ្នឹងមិញបើថាចៅហ្នឹងគាត់អត់ឃ្លានណាគាត់ខ្វះខាតណាគាត់យកទៅចុះបងនេះជាកម្លាំងញ៉ាឈាមបងខ្ញុំខំឲ្យអញ្ចឹង បាទអត់អីទេ គាត់ថាខ្ញុំក៏មានលទ្ធភាពខ្ញុំអាចរកការងារបានអញ្ចឹងខ្ញុំធ្វើការខ្ញុំទិញទូរស័ព្ទថ្មីបានដល់អីទេតែគាត់ថាផ្ដាំទៅពួកគាត់អញ្ចឹងណាបើអត់បងឯងគួរតែខំប្រឹងរកការងារធ្វើទៅមិនចាំបាច់មកដើរឆក់អញ្ចឹងវាបង្កហានិភ័យ ហើយបងជាធ្វើការអីរងថ្ងៃដឹងចោល ខ្ញុំមិនដឹងថាខាងក្រៅគាត់ការងារអីទេប៉ុន្តែសំខាន់បើខ្ញុំគាត់ឆក់ខ្ញុំហៅគាត់ថាចោល វាអី5ញ៉ាំអាជាអត់ បែងខំប្រឹងរកការងារធ្វើទៅកុំដើរឆក់គេអញ្ចឹង បាទ វាអត់ល្អទេ សមត្ថកិច្ចខណ្ឌដូនពេញគឺប៉ុស្តិ៍ស្រះចោបានលោកមកដល់ទីតាំងកន្លែងកើតហេតុ ប្រិយមិត្តទូទាំងសនិកជនដែលនិយមនឹងតាមដានរកការផ្សាយរបស់អង្គភាព KA News នៅត្រង់ចំណុចបាទផ្លូវបង្កក់ត្រង់ចំណុចស្តុបទំនប់70ដែលស្ថិតនៅក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញនៅវេលាប្រអឺថ្ងៃអឺម៉ោង12យប់ត្រូវនឹងថ្ងៃទី2ខែមិថុនាឆ្នាំ2026យើងនេះប្អូនស្រីម្នាក់កំពុងតែជិះមកដល់ចំណុចកាត់ហេតុហ្នឹងកំពុងតែឈប់ស្តុបនោះកន្លែងឡាននោះឈប់ស្តុបភ្លាមក៏មានជនសង្ស័យម្នាក់បាទបានធ្វើសកម្មភាពដើរមកគាត់គិតថាមកសុំលុយបែរជាមិនមែនសុំលុយរត់មកសំដៅបាទគឺទាញទូរស័ព្ទដៃពីដៃគាត់ភ្លាមភ្លាមផងដែរបានសម្រេចឲ្យរត់ចូលទៅខាងក្នុងហ្នឹងក្រោយឥឡូវនេះបាទអឺឃើញយើងមានឃើញក្រោយពីឆក់ឲ្យគាត់បន្សល់ទុកនៅត្រឹមស្បែកជើងមួយគូបងប្អូនបាទស្បែកជើងមួយគូជាស្បែកជើងផ្ទាត់ហ្នឹងបាទអឺឆក់ហើយគឺដោះស្បែកជើងរត់ចូលបាទផ្លូវអាគារភ្លើងចាស់យើងហ្នឹងបាទផ្លូវអាគារភ្លើងយើងចាស់ហ្នឹងហើយរត់គេចខ្លួនបាត់ហើយបងប្អូនមកពីណាវិញបង ខ្ញុំមកពីអ៊ីដែនបង មកអ៊ីដែនទៅធ្វើអីអូន ខ្ញុំទៅមើលកនបង មើលកង់ ចា អឺមើលកុនបន្ទាប់ពីមើលកុនវិញទៅផ្ទះផ្ទះនៅណាវិញបងអូន អត់ទាំងខ្ញុំនៅសាចាស់បងតែខ្ញុំបន្ទាប់ពីចេញពីមើលកនខ្ញុំតាក់ទងបងស្រីខ្ញុំនៅចិត្តចិត្តហ្នឹងចិត្តហ្នឹងថាទៅយកគាត់តែក៏ត្រូវបានចោលគាត់ឆក់ទូរស័ព្ទតាមផ្លូវ មកដល់មកដល់ចំណុចហ្នឹងអឺមកដល់ចំណុចហ្នឹងមិនដែរបង មកដល់ចំណុចនេះបង ចំណុចនោះ ចាចា អូមកដល់ចំណុចហ្នឹងបងឯងកំពុងតែតេឬក៏យ៉ាងម៉េច ខ្ញុំកំពុងតែចុចទូរស័ព្ទដើម្បីតែទៅគាត់ចឹងណាបង តេទៅបងស្រីបានតេនៅ អឺនៅឯបងខ្ញុំបានឆាតរួចហើយហើយក៏ចាំតេទៅម្ដងទៀតដើម្បីឲ្យគាត់ដឹងចឹងណាតែណាមួយគាត់ប្រាប់តែគាត់ញ៉ាំនៅចិត្តហ្នឹងពេលយើងឆាតជាមួយគ្នា មកដល់ហ្នឹងមិនទៀត មកដល់ហ្នឹងហើយក៏គាត់ដើរមកក្រោយខ្ញុំគាត់ក៏ឆក់ទូរស័ព្ទទៅហ្មងហើយខ្ញុំវាអត់ដឹងនិយាយទៅនឹកស្មានដល់ថាគាត់មកឆក់ព្រោះខ្ញុំ មកដល់ហ្នឹងឈប់ស្តុប ខ្ញុំឈប់ស្តុបហើយគេដើរមកក្រោយយើងអញ្ចឹងយើងអត់នឹកស្មានតែគេមកឆក់ឯងខ្ញុំគិតស្មានថាអ្នកម្ដុំហ្នឹងគាត់មកសុំលុយសុំអីចឹងណាបងព្រោះអាសាឃើញច្រើនដែរ ហើយមិញហ្នឹងពេលដែលឆក់ហើយរត់ទៅណាវិញ ក៏រត់ចូលទៅខាងនេះបង រត់ចូលទៅខាងក្នុងហ្នឹង តខ្ញុំឈប់នៅខាងហ្នឹងអញ្ចឹងអញ្ចឹងគាត់រត់ទៅពីខាងឆ្វេងដៃខ្ញុំហើយគាត់បដូរខ្ញុំទៅខាងស្ដាំ ពេលដែលធ្វើសកម្មភាពហ្នឹងធ្វើយ៉ាងម៉េចបានយកទូរស័ព្ទហ្នឹងបាន ព្រោះខ្ញុំគង់កាន់ទូរស័ព្ទចឹងបងហើយណាមួយខ្ញុំឈប់ម៉ូតូចឹងតម្លាក់កលែងដៃហើយខ្ញុំកាន់ទូរស័ព្ទចឹងណាកាន់ចេះបងដល់ពេលគាត់មកពីក្រោយគាត់ឆក់យកទៅហ្មង ឆក់យកទៅហ្មង ចាខ្ញុំព្យាយាមចាប់មកវិញដែរតែចាប់បានគាត់លឿនហើយក៏រត់ចូលក្នុង ហើយមិញហ្នឹងឮថាផ្ដួលទេ អឺហ្នឹងហើយបងខ្ញុំដួលម៉ូតូទៅខាងស្ដាំដៃហ្នឹង បន្ទាប់មកយ៉ាងម៉េចទៀតបង ចៅឈ្មោះជា ប៉ុណ្ណឹងមកមានទេបងបងគាត់មានចិត្តហ្នឹងគាត់ជិះផាស្អាតហ្នឹងគាត់ឃើញគាត់ក៏សួរនាំហើយ តែមិញហ្នឹងមានស្រែកស្រែកតិចឲ្យគេជួយអត់ ខ្ញុំមកដល់ខ្ញុំស្រែកមកទេមកខ្ញុំបងព្រោះខ្ញុំភ័យពេកស្រែកបាត់ហើយ អូយ អត់ដែរស្រែកចាញ់ ចុះមិញហ្នឹងអត់មានឡានមានអីមកពីក្រោយទេចឹង អឡានគេទៅមុនបាត់ហើយបងអត់មានឡានឡានគេមកហើយគេទៅមុនខ្ញុំហើយខ្ញុំក៏ឈប់សិនព្រោះថាតែគាត់មើលថាថាមានឡានឯមកពីមុខអត់គាត់បត់អញ្ចឹងគាត់ឃើញអត់មានមកទេគាត់ក៏បត់តែខ្ញុំរត់ទៅមួយដែរប៉ុន្តែឃើញស្តុបក្រហមខ្ញុំក៏ឈប់សិន ទូរស័ព្ទហ្នឹងជាកម្លាំងញើសឈាមរបស់ប្អូនឯងឬក៏ជាកម្លាំងញើសឈាមឪពុកម្ដាយទិញឲ្យ បោះមីង បោះមីងទិញឲ្យទៀត បោះមីងគាត់ថាមីងគាត់ខំឲ្យអញ្ចឹងណាហើយខ្ញុំពេលហ្នឹងខ្ញុំអត់ទូរស័ព្ទប្រើខ្ញុំក៏មិនបានទៅក្អូនខ្ញុំប្រាប់គាត់ដែរតែគាត់ថាគាត់ឃើញក្មួយអត់គឺគាត់ខំឲ្យ នេះជាកាដូរបស់មីងឲ្យ ចាចា អូ នៅពេលដែលគេឆក់ទៅយើងក៏មានអារម្មណ៍ថាស្ដាយដែរបងព្រោះជាទូរស័ព្ទដែលមានយើងទិញឲ្យអញ្ចឹងណាប៉ុន្តែខ្ញុំចង់និយាយថាទូរស័ព្ទប៉ុណ្ណឹងគាត់យកទៅលក់បានប្រហែលលុយខ្ញុំចង់សួរអញ្ចឹងណាហើយបើសិនជាមានគ្រោះថ្នាក់ដល់ជីវិតវាមិនវិញតើទូរស័ព្ទមួយហ្នឹងវាស្មើនឹងអាយុជីវិតមនុស្សអត់គាត់ធ្វើអញ្ចឹង ទូរស័ព្ទហ្នឹងទូរស័ព្ទមកអីបង Techno បង Techno Techno មីងទិញឲ្យដឹងគាត់ដឹងតម្លៃប្រហែលទេ សំខាន់បងមលឲ្យទេមិនមែនមានលុយទេ ពុទ្ធោ រោងចក្រគាត់ធ្វើការរោងចក្ ផ្ដាច់ពីមាត់ពីកផ្ដង់បងមលក់ឲ្យប្អូនសម្រាប់ឲ្យក្មួយ ចាបង កាដូបោះបោះមីងឲ្យហ្នឹងឥឡូវគេឆក់យកទៀត ចា ស្ដាយរបស់ហ្នឹងឯងបងអូនទោះវាមិនថ្លៃទេតែនេះជាទឹកចិត្តរបស់គាត់ណា ចា អឺមានអីសំណូមពរទៅសមត្ថកិច្ចឲ្យសមត្ថកិច្ចជួយស្រាវជ្រាវហើយ ហ្នឹងហើយខ្ញុំសូមឲ្យអ៊ំអ៊ំអឺសមត្ថកិច្ចប៉ូលីសនគរបាលតាមខណ្ឌស្រះចោឬក៏បងកក់ពីរបងម្ដុំនោះខ្ញុំគិតថាបងកក់ខ្ញុំមកគិតថាអឺកន្លែងអឺ នេះស្រាវចោបងអូន ខ្ញុំគិតថាបងកក់អីបងខ្ញុំអត់សូវច្បាស់ផ្លូវដែរអញ្ចឹងណា បាទ សូមឲ្យពួកគាត់អឺជួយរកហើយជួយបន្ថែមការការពារនៅម្ដុំហ្នឹងផងព្រោះដល់ពេលមានហេតុការណ៍អញ្ចឹងខ្ញុំគិតថាមិនមែនមានតែខ្ញុំមួយប្រហែលជាមានច្រើនទៀតអញ្ចឹងណាអញ្ចឹងសូមឲ្យគាត់ជួយបង្កើនការការពារម្ដុំហ្នឹងផង តែអឺបងផ្ដាំទៅប្អូនជាចុងក្រោយមុននឹងធ្វើការជិះតាមផ្លូវឆ្អែតគៀនឬក៏និយាយទូរស័ព្ទហ្មងតែទៅហ្មងកុំកុំចុចតាមផ្លូវនេះហានិភ័យសំណាងហើយដែលអត់មានគ្រោះថ្នាក់ចោះបើមានគ្រោះថ្នាក់តើអ្នកណាមានវិបដិសារីសម្រាប់អូនឯងប្រកាសជាគ្រួសារត្រូវអត់អ្នកដែលទឹកភ្នែកអ្នកដែលឈឺចាប់បំផុតគឺជាគ្រួសារក្រោយពីទទួលបានដំណឹងនឹងភ្លាមឥឡូវនេះសំណាងហើយដែលប្អូនមិនអីទីទៀតសមត្ថកិច្ចគេមកដល់បងនឹងតាក់ទងឲ្យសមត្ថកិច្ចហើយសមត្ថកិច្ចគេនឹងយកប្អូនទៅដាក់ពាក្យប្តឹងដើម្បីគេស្រាវជ្រាវរកនៅជនសង្ស័យដែលធ្វើសកម្មភាពហ្នឹងអរគុណប្អូនអរគុណសង្ឃឹមថាសមត្ថកិច្ចលោកនឹងធ្វើការស្រាវជ្រាវនឹងធ្វើការស៊ើបអង្កេតបាទពាក់ព័ន្ធក្នុងករណីឆក់អំបញ្ញមិញនេះបានសម្រេចនៅក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញបាទនៅម៉ោង12យប់មិញហ្នឹងគ្រាន់តែគេឈប់ស្តុបបាទប្អូនស្រីគាត់ថាឈប់ស្តុបលៀមស្មានតែដើមរកសុំលុយមិនមែនដើមសុំលុយដើមមកឆក់បាទហើយឥឡូវឆក់អត់បាត់ទៀតហើយគាត់បានសំណូមពរឲ្យសមត្ថកិច្ចជួយស្រាវជ្រាវគាត់ផងដើម្បីនេះគ្រាន់គាត់ថាសំណាងហើយដែលគាត់អត់មានគ្រោះថ្នាក់ដល់អាយុជីវិតបាទគាត់ថាគាត់ជប់ហ្នឹងចុះបើគាត់រុញចូលឡានចូលអីទៅគាត់មិនវេទនាបាទអញ្ចឹងសង្ឃឹមថាសមត្ថកិច្ចលោកធ្វើការស្រាវជ្រាវដើម្បីវែកមុខនៅជនសង្ស័យដែលធ្វើសកម្មភាពឆក់អំបញ្ញមិញហ្នឹងយកមកដាក់ទោសទៅតាមផ្លូវច្បាប់អរគុណប្រិយមិត្តជនខ្ញុំបាទ Mr. ការរួមទាំងលោកនមឿនក្រសួងលំអរកាយគោរពលាបើសិនជាមានពេលខុសឆ្គងត្រង់ណាមសមរម្យក៏សូមខន្តីអភ័យទោសដល់លោកខ្ញុំបាទផងដែរអរគុណ សមត្ថកិច្ចខណ្ឌដូនពេញគឺប៉ុស្តិ៍ស្រះចោបានលោកមកដល់ទីតាំងកន្លែងកើតហេតុហើយដើម្បីសាកសួរនាំទៅលើនារីរងគ្រោះផងដែរបាទឥឡូវនេះសមត្ថកិច្ចបាទកំពុងឲ្យខាងនារីរងគ្រោះបាទគាត់ចង្អុលបង្ហាញពីទីតាំងដែលត្រូវបានចោលឈ្មោះជានេះមិនមែនចោលចិត្តជាចិត្តជាចោលបាទចិត្តជាចោលបាទ បុរីគីឈីងលីមផ្ទះ2ជាន់មានតម្លៃចាប់ពី9500ដុល្លារផ្ទះមួយជាន់6900ដុល្លារនិងផ្ទះ3ជាន់17900ដុល្លារទីតាំងនៅខាងលិចផ្លូវទំនប់កប់ស្រូវខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញកក់ចាប់ពី500ទៅ1000ដុល្លារបង់រំលោះមួយខែ180ដុល្លារព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទខាងលើ យកមកដាក់ទោសទៅតាមផ្លូវច្បាប់ អរគុណប្រិយមិត្តជនខ្ញុំបាទ Mr. ការរួមទាំងលោកនមឿនក៏សូមលំអរកាយគោរពលាបើសិនជាមានពេលខុសឆ្គងត្រង់ណាមសមរម្យក៏សូមខន្តីអភ័យទោសដល់លោកខ្ញុំបាទផងដែរអរគុណ សមត្ថកិច្ចខណ្ឌដូនពេញគឺប៉ុស្តិ៍ស្រះចោបានលោកមកដល់ទីតាំងកន្លែងកើតហេតុហើយដើម្បីសាកសួរនាំទៅលើនារីរងគ្រោះផងដែរបាទឥឡូវនេះសមត្ថកិច្ចបាទកំពុងឲ្យខាងនារីរងគ្រោះបាទគាត់ចង្អុលបង្ហាញពីទីតាំងដែលត្រូវបានចោលឈ្មោះជានេះមិនមែនចោលចិត្តជាចិត្តជាចោលបាទចិត្តជាចោលបាទ។